តែវើលវើលយើងដាក់ជាប់ចង់រាំហ្មងមិនមែនវើលយើងគួរដេកតែខ្ញុំហមឲ្យផែនខេករាំមិញសុំទោសខ្លួនឯងហ្មងដែលមើលរំលងសមត្ថភាពអូចង់ដឹងថាច្នៃអស់មិនដែរខ្ញុំនិយាយស្មោះស្ម័គ្រគឺខ្ញុំមិនដឹងឯងប៉ុន្តែគ្រាន់តែថាខ្ញុំបាញ់លុយទៅចិត្ត2 3ត្រៃតុនខ្លួនបីដោយអក្សរគប់យត្រាសំសសាបងភ្លឹកមើលអូនរំរងវើរំវើអូយរំមួយមួយរំជើព្រំជួលអារម្មណ៍បងជ្រួលនឹងសម្រាប់ជីវិតកុំចិន្តាគំធ្វើពេលគំនៅអំអៀនរំរងវើរំវើគេមិនអត់ដែរលឺបាត់ហ្នឹងហេតុនេះក្រមាណាអត់ទេអត់ទេបាត់នេះបាត់នេះបងប្អូននេះស្ដាប់អឺខ្ញុំរាល់ឆ្នាំរាំបាត់កោឬរាំបាត់គេផ្សេងគឺចូលចង្វាក់ត្រូវតែចង្វាក់នេះបែបប្រពៃនេះដូចស្រួលរាំវើលវើលនេះវើលវើលអត់សូវប្រាក់ទេតែវើលវើលយើងដាក់ជាប់ចង់រាំហ្មងមិនមែនវើលយើងគួរដេកខ្ញុំមកឲ្យផែនខេករាំមិញសុំទោសខ្លួនឯងហ្មងដែលមើលរំលងសមត្ថភាពលេងមើលស្ដាប់មកទៅដូចជាមានលីឧបករណ៍ភ្លេងខ្មែរភ្លេងដូចជាយ៉ាងប្លែកបាទមានភ្លេងខ្មែរមានឧបករណ៍ខ្មែរច្រើននៅក្នុងបាទហើយអ្វីដែលពិសេសនៅក្នុងបទចម្រៀងហ្នឹងគឺខ្ញុំបានបញ្ចូលនៅល្ខោនអប៉េហើយជាល្ខោនមួយដែលក្មេងចំនួនក្រោយហ្នឹងគឺគាត់សឹងតែអត់ស្គាល់ហើយខ្ញុំអត់ស្គាល់ទេបាទអត់ដាស់ខ្ញុំកោនិយាយមិញគឺអត់ស្គាល់មែនក្នុងហ្នឹងគឺខ្ញុំមានវគ្គមួយគឺបានប្រើបទចម្រៀងល្ខោនអប៉េហ្នឹងនៅក្នុងបទចម្រៀងអូស្ដាប់ live part ហ្នឹងតិចបានហ៎ល្ខោនអប៉េហ្នឹងតា1 2 3ស្រឡាញ់បងមកឆាប់ឆាប់ស្រឡាញ់បងមកឆាប់ឆាប់ស្រឡាញ់បងមកឆាប់ឆាប់អើយស្រឡាញ់បងមកឆាប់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 អឺនេះគឺជាតាមឃ្លៀនគេដែរចាំប្រវត្តិចាំសូមតាមអស់គ្នា1 2 3ស្រឡាញ់បងមកឆាប់ឆាប់អើយស្រឡាញ់បងមកឆាប់ឆាប់ស្រឡាញ់បងមកឆាប់ឆាប់អើយស្រឡាញ់បងមកឆាប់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 អូចាំគេមកគេវែហើយមិនស្គាល់ល្ខោនអប៉េពួកស្ទើរតែបងប្អូនយើងមួយចំនួនក៏អត់ស្គាល់ដល់ពេលកូនក្មេងចំនួនក្រោយមិនបានស្គាល់ដោយសារអីទី1ដោយសារគ្រូសាខ្ញុំគឺជាពុទ្ធពងអ្នកសិល្បៈអីចឹងទៅហើយណាមួយខ្ញុំជាមនុស្សដែលចូលចិត្តស្វែងយល់ពីសិល្បៈបុរាណខ្មែរខ្ញុំអត់ចង់ធ្វើអីទៅទាំងវាថាយើងធ្វើទាំងខុសឆ្គងឯងអញ្ចឹងរាល់ការធ្វើអីរបស់ខ្ញុំគឺតែងតែផ្សារភ្ជាប់ហើយតែងតែមានការសិក្សាធំធៅអញ្ចឹងណាយើងធ្វើអីទៅអត់ខុសអត់ធ្វើឲ្យយើងពិបាកនៅក្នុងពេលដែលយើងបញ្ចេញអាហ្នឹងទៅវាធ្វើឲ្យយើងខុសអញ្ចឹងណាសម្រាប់ក្នុងបទហ្នឹងឃើញថាមានទម្រង់របាំបុរាណច្រើនណាស់ចាំតាចង់ឲ្យនីកូនិយាយថានៅក្នុងបទហ្នឹងគឺមានទម្រង់របាំអីគេខ្លះក្នុងហ្នឹងមានរបាំកដូបសេះឆៃយ៉ាំហើយនឹងមានរបាំនេសាទរបាំកងោប៉ៃឡិនហើយនៅក្នុងហ្នឹងគឺពីល្ងាចមិញហ្នឹងគឺខ្ញុំក៏មានហំរបាំប៉ៃឡិនដែរខ្ញុំខ្លួនឯងគឺតែងជាកងោប៉ៃឡិនកងោផោអូមកស្គាល់ខ្ញុំស្គាល់របាំកងោប៉ៃឡិនហ្នឹងក៏ដឹងស្គាល់ក៏អត់ស្គាល់ស្គាល់តែកដុំផ្សេងហ្នឹងមួយទេតែដោយរបាំកងោប៉ៃឡិនគឺជារបាំដែលសបន្សល់ទុកពីលោកគ្រូអ្នកគ្រូជំនាន់មុនតែកដុំផ្សេងតាមដឹងដូចជារបាំដែលទៅតែបង្កើតដោយលោកគ្រូអ្នកគ្រូជំនាន់ថ្មីបាទរំថាថ្ងៃនេះទទួលបានអីប្លែកប្លែកច្រើនដូចជាការរាំដូចជាការរបាំហើយនិយាយមិញមុននឹងមានតាមពីអីគេបញ្ចូលជាមួយនឹងភ្លេងអីគេហ៎បាទហ្នឹងហើយល្ខោនដល់ពេលគឺថាហេជ្រាបច្បាស់បាន2 3ដែរហើយសិនដដែលវិញអត់ចេះរាំអញ្ចឹងដល់ពេលថ្ងៃហ្នឹងមកគឺថាមានរាំច្រើនទាំងមានសម្ពាធអត់សម្ពាធខ្លាំងខ្ញុំមានកម្មរាំបងប្អូននិស័យអីគាត់បកកែរាំហ្នឹងឲ្យពេលគាត់រាំបាត់ហ្នឹងគឺស្រុកគ្នាស្អាតខ្លាំងមែនតើបងបងថ្ងៃឃើញពេលពួកគាត់រាំមកអ៊ុយឡើងចេះ
ខ្ញុំមើលគាត់ឡើងថាអុយលឿនអាពីហ្នឹងចៃឈរឡើងរវល់ភ្លើងទៅវល់មកចៃឃើញឈរដល់ហើយចៃទុយពេកខ្ញុំមើលខូនមិននេះបានភ្លើងចិត្តបើភ្លើងគេឡើងប៉ុណ្ណេះហើយហ្នឹងគាត់ដល់ទៅខ្លួនភ្លើងគេប៉ុណ្ណេះម៉ែឡើងភ្លើងគេប៉ុណ្ណេះបើនិយាយយើងភ្លើងសួរចំណាយហ្មងហ្នឹងចាយដែរតែថាមិនចង់ដងទេគាត់ដល់ស្នកអួតអ្នកភូមិមិនដែរយ៉ាងណាព្រោះចាក់ដល់ថាចំណាយអស់មិនដែរសំខាន់ម្លិមទីសំខាន់ម្លិមអត់ទេតែប៉ុនខ្ញុំអត់ដឹងចំណាយជាក់ស្ដែងដែរខ្ញុំនិយាយស្មោះស្រង់គឺខ្ញុំអត់ដឹងទេប៉ុន្តែគាត់ថាខ្ញុំបាញ់លុយទៅចិត្ត 30,000 ហ្នឹងគឺក្រុមហបីថាក្រុមការងារគាត់ថាចិត្តអស់ហើយអូតែជាក់ស្ដែងគាត់ថាអស់ហ្មងខ្ញុំអត់ច្បាស់ដូចគ្នាចុះ production ហ្នឹងគេគាត់ហ្មងបើបងសិនយើងអស់200រំពួតហ្មងតែតែតែចំណាយរបស់យើងគឺដោយសារ decor អីផ្សេងផ្សេងគឺយើងធ្វើទាំងអស់ decor ធ្វើថ្មីទាំងអស់ទៅឯក្នុងបរិវេណហ្នឹងសម្ភារៈសម្ភារៈកាត់ថ្មីទាំងអស់អូចុះមិនមែនមកគឺមាន decor ស្រាប់ទេអត់ទេអញ្ចឹង decor នេះមានថាយើងធ្វើថ្មីទាំងអស់មិនមែនខាងតែតែអត់ទេអូតែអត់ទេអត់ទេគេស្រាប់តែឯងស្មោះសង់ទីនៅស្ថានភាពហើយមានមិនមែនថាទៅលើ MV ទាំងស្រុងទេទៅលើការប្រម៉ូទអីផ្សេងផ្សេងខ្លះខ្លះដែរហៀខ្ញុំនឹងតស៊ូថ្ងៃណាថ្ងៃអនាគតខ្ញុំនឹងខ្លាចទៅជាដូចហៀអញ្ចឹងអឺ